ធីរីហ្នឹងគាត់បានរៀបការជាមួយនឹងបងរុនហើយធីរីហ្នឹងបានមកនៅជាមួយនឹងគ្រួសារបងរុនហើយគ្រួសារបងរុនហ្នឹងមានសមាជិកគ្នា4នាក់មានម្ដាយបងរុនឪពុកបងរុនបងរុនខ្លួនឯងផ្ទាល់ហើយនិងប្អូនប្រុសបងរុនឈ្មោះបងរ៉ាម្នាក់ទៀតដែរគាត់មានវ័យកំឡោះដែរហើយហើយគាត់បានឈប់រៀនតាំងពីថ្នាក់ទី8ហ្នឹងកាលហ្នឹងគាត់បានទៅធ្វើពលករនៅឯប្រទេសថៃប៉ុន្តែគាត់បានត្រឡប់មកវិញមុនពេលគេមានបញ្ហាខាងព្រំដែននឹងកើតឡើងទៀតអញ្ចឹងណាហើយបន្ទាប់ពីគាត់ឈប់ធ្វើការនៅឯខាងប្រទេសគេនឹងមកគាត់មករស់នៅធ្វើស្រែចម្ការជាមួយនឹងឪពុកម្ដាយរបស់គាត់នៅស្រុកអញ្ចឹងទៅហើយបងរ៉ាគាត់មានប្រពន្ធឈ្មោះធីរីធីរីហ្នឹងគាត់ជាសាច់ថ្លៃទេប៉ុន្តែគាត់បានរៀបការចូលមកក្នុងគ្រួសាររបស់បងរ៉ាហើយគាត់មកនៅខាងប្តីអញ្ចឹងដោយសារតាខាងប្តីនេះអត់មានកូនស្រីហើយណាមួយមិនដឹងថាប្អូនបងរ៉ាហ្នឹងគាត់មានគ្រួសារទៅនៅខាងគេឬក៏យ៉ាងម៉េចអញ្ចឹងគឺមិនទាន់ដឹងដល់ពេលអញ្ចឹងទៅបងរុនហ្នឹងគាត់បានសុំខាងប្រពន្ធគាត់បងធីរីហ្នឹងឲ្យមករស់នៅក្រោមលំហផ្ទះរបស់គាត់អញ្ចឹងទៅបន្ទាប់ពីរៀបការបានរយៈពេលប្រហែលជា5ឆ្នាំបងរុនគាត់អត់ទាន់មានកូនជាមួយនឹងបងធីរីទេអញ្ចឹងទៅគាត់គិតថាប្រសិនបើគាត់មិនទាន់មានកូនអញ្ចឹងគាត់មិនចង់នៅជុំគ្នាបែបហ្នឹងទេព្រោះដោយសារតាយើងធ្វើស្រែចម្ការណាមួយស្រូវក៏មិនបានទិន្នផលច្រើនហើយលក្ខណៈថាថ្លៃក៏វាមិនលក់មិនបានថ្លៃអញ្ចឹងណាអញ្ចឹងទៅវាធ្វើឲ្យសេដ្ឋកិច្ចគ្រួសារនេះវារៀងធ្លាក់ចុះអញ្ចឹងទៅបងរុនគាត់បានគិតនឹងបងធីរីថាគាត់នឹងមកធ្វើការនៅភ្នំពេញហើយបងរុនគាត់ជាជាងសំណង់តាំងពីដើមដែរអញ្ចឹងគាត់មកធ្វើការនៅទីក្រុងភ្នំពេញហ្នឹងគឺមកធ្វើជាងសំណង់បន្ទាប់ពីបានគិតជាមួយនឹងប្រពន្ធចែធីរីហើយហ្នឹងគឺគាត់បានឡើងមកភ្នំពេញបាត់ទៅហើយទុកឲ្យចែធីរីហ្នឹងនៅជាមួយនឹងឪពុកម្ដាយរបស់គាត់ហើយនឹងប្អូនប្រុសរបស់គាត់បងរ៉ាហ្នឹងហើយសាច់រឿងគឺវាបានកើតឡើងនៅពេលដែលបងរុនហ្នឹងមកធ្វើការនៅទីក្រុងភ្នំពេញចោលប្រពន្ធបានអញ្ចឹងណាហើយបន្ទាប់ពីគាត់មកធ្វើការនៅភ្នំពេញហ្នឹងរយៈពេល4-5ខែទើបគាត់បានត្រឡប់ទៅលេងផ្ទះម្ដងតោះតែមានបុណ្យទានអញ្ចឹងព្រោះដោយសារតាកម្មករសំណង់គាត់គិតតែពីព្យាយាមធ្វើការនៅទីក្រុងភ្នំពេញហើយបើកប្រាក់ខែបើកអីចឹងទៅគឺផ្ញើឲ្យចែធីរីនៅស្រុកអញ្ចឹងទៅហើយកន្លែងទៅមើលចែធីរីវិញកាលបើបងរុនមិននៅផ្ទះបែបហ្នឹងវាធ្វើឲ្យគាត់ហ្នឹងហេហាលដែរគឺនិយាយចំទៅគឺគាត់ធ្លាប់តែនៅជាមួយនឹងបងរុនហើយទៅនឹងការងារយប់ប្រលប់អីគឺបងរុនគាត់មើលការខុសត្រូវគឺមើលថែបានដិតដល់អញ្ចឹងណាហើយបន្ទាប់ពីបងរុនក៏ឡើងមកធ្វើការនៅទីក្រុងភ្នំពេញបាត់ទៅធ្វើឲ្យប្រពន្ធរបស់គាត់ចែធីរីនឹងចាប់ផ្ដើមហេហាលរបៀបដូចលក្ខណៈថាធ្លាប់មានប្តីអីនៅក្បែរអញ្ចឹងណាហើយបែរជាប្តីមកធ្វើការនៅទីក្រុងភ្នំពេញបាត់អញ្ចឹងទៅវាធ្វើឲ្យគាត់នឹងពិបាករស់នៅម្នាក់ឯងហើយណាមួយគាត់រស់នៅក្នុងផ្ទះខាងប្តីអញ្ចឹងណាតែមិនជាថ្វីប្រហែលទេព្រោះដោយសារនៅក្នុងផ្ទះហ្នឹងវាមិនមែនជាអ្នកស្ងាត់ចងំអីណាព្រោះដោយសារតាមានឪពុកម្ដាយរបស់បងរុនហើយនិងប្អូនប្រុសកំឡោះរបស់បងរុនគឺបងរ៉ានឹងឯងថ្ងៃមួយបងរ៉ាគាត់ដេកនៅក្នុងបន្ទប់របស់គាត់ទេតែចៃដន្យនេះគឺចែធីរីនឹងបានដើរកាត់មុខបន្ទប់របស់គាត់ហើយបន្ទប់របស់បងរ៉ាហ្នឹងគឺមិនបានចាក់ទ្វារទេគឺជាហោទ្វារបែបហ្នឹងបន្ទាប់ពីឃើញបងរ៉ាចំហទ្វារបែបហ្នឹងចែធីរីក៏បានទៅទាញទ្វារបិទម្ដងអញ្ចឹងណាហើយនៅក្នុងនឹងផងដែរគឺបងរ៉ាកំពុងតែដេកហើយពេលដែលគាត់លឺទៅបើកទ្វារអញ្ចឹងទៅវាលឺអញ្ចឹងទៅក៏បងរ៉ានឹងក៏ភ្ញាក់ហើយក៏ដើរចេញទៅមើលគឺឃើញចែធីរីហ្នឹងនៅខាងក្រៅបន្ទប់ហើយចែធីរីពេលហ្នឹងគឺគាត់ឡើងពីដីមកគឺគាត់ងូតទឹកដោយសារគាត់ចេញពីបន្ទប់ទឹកមកគឺគាត់ចំពងសរងអញ្ចឹងហើយបងរ៉ាក៏គាត់បានឃើញចែធីរីចំពងសរងហ្នឹងក៏គាត់មិនមានជាលក្ខណៈថាអ្វីឲ្យចម្លែកដែរព្រោះដោយសារតែរស់នៅក្នុងផ្ទះជាមួយគ្នាបែបនឹងរាល់ថ្ងៃទៅហើយអញ្ចឹងណាតែបងរ៉ាមិនបានដឹងចិត្តរបស់ចែធីរីទេតែក៏ពិតទៅចែធីរីបានលក្ខណៈថាឲ្យដៃបងរ៉ាដែរអញ្ចឹងណាព្រោះដោយសារតែបងរុនគាត់មកធ្វើការនៅទីក្រុងភ្នំពេញរយៈពេល3-4ខែហើយមិនបានត្រឡប់ទៅផ្ទះវិញទេព្រោះដោយសារតែជាប់ការងារមមាញឹកនៅទីក្រុងភ្នំពេញអញ្ចឹងទៅហើយមេការគេមិនទាន់ឲ្យសម្រាកហើយចែធីរីនោះនៅផ្ទះហ្នឹងគឺវាហេហាលពេកហើយអញ្ចឹងទេនៅពេលល្ងាចឡើងបន្ទាប់ពីហូបបាយហូបអីហើយអញ្ចឹងទៅ ឪពុកហើយនឹងម្ដាយរបស់បងរ៉ាហ្នឹងគឺគាត់បានទៅស៊ីការគេបាត់ហើយអត់ទាន់ត្រឡប់មកវិញទេហើយអញ្ចឹងនៅក្នុងផ្ទះហ្នឹងគឺមានតែបងរ៉ាហើយនឹងចែធារីទេហើយបន្ទាប់ល្ងាចឡើងហ្នឹងមុនពេលដែលឪពុកម្ដាយរបស់គាត់ត្រឡប់មកវិញហ្នឹងចែធារីហ្នឹងគឺបានដើរទៅគៀកនឹងបងរ៉ាដែលជាប្អូនថ្លៃហ្នឹងហើយបានទៅសួរនាំលេងថាហើយអូនឯងពេញកន្លោះពេញអីហើយហើយថ្ងៃណាបានយកប្រពន្ធអត់នឹកនានឹកឃើញយកប្រពន្ធទេអីចឹងណាហើយបងរ៉ាគាត់និយាយថាបងអើយដោយសារតាអឺបងគាត់ទៅការជាមួយចៅឯងហើយបងឲ្យថ្លៃផ្ទះចៅឯងវាថ្លៃដែរអញ្ចឹងខ្ញុំជួយរកលុយអីបងធនាគារបងអីដែរសិនព្រោះសារពុកម៉ែក៏ជពាក់គេដែរអញ្ចឹងណាហើយចែធារីគាត់ថាអើហើយមិនប្រុងមិននឹកនាទេអីហើយប្រុងអឺនៅដងកាលទៀតមិនមកសេរីឆាប់យកប្រពន្ធយកអីទៅណាមួយខ្លួនក៏ចាស់ដែរហើយអញ្ចឹងណាបងរ៉ាថាអឺមិនទាន់យកទេបងអើយណាមួយខ្ញុំមិនទាន់ចេះស្រឡាញ់កូនគេផងហើយមិនដឹងថាការហើយគេធ្វើអីផងអញ្ចឹងខ្ញុំមិនទាន់ដឹងថាអឺយកមកធ្វើអីទេចើអើយថាអញ្ចឹងណាគាត់និយាយមួយចែថ្លៃគាត់អញ្ចឹងហើយចែធារីក៏បាននិយាយថាអឺល្ងងអីវ៉ៃការហើយបើយើងមិនចេះតែនេះប្រពន្ធយើងចេះហើយហើយបងរ៉ាគាត់ថាអូអត់ដឹងទេចៅអើយថាអញ្ចឹងហើយចែតារីគាត់ថាបើបើបងឯងមិនចេះអូនឯងអត់ចេះចាំចែបរៀនក៏បានដែរបងរ៉ាគាត់លើចែតារីគាត់និយាយបែបហ្នឹងហើយក៏គាត់គិតក្នុងចិត្តថាជុំហើយចែព្រមគិតអីមកលើគាត់អញ្ចឹងណាហើយពេលហ្នឹងចែតារីគាត់ថាបើអត់ចេះទេចាំចែបរៀនហើយបងរ៉ាគាត់ថាបរៀននេះគេចែហើយចែបរៀនមិនវិញអញ្ចឹងទៅចែតារីក៏បានដឹកដៃបងរ៉ាហ្នឹងចូលទៅបន្ទប់របស់គាត់ហើយក៏ប្រាប់បងរ៉ាថាអូនឯងអង្គុយនៅលើពូកទៅចាំចែបរៀនពេលហ្នឹងបងរ៉ាគាត់ឆ្ងល់ដែរហើយគាត់ក៏អង្គុយលើពូកទៅហើយចែតារីគាត់មានបរៀនអីវែងឆ្ងាយបងប្អូនគាត់ឲ្យពួកឲ្យបងគាត់ហ្នឹងអង្គុយនៅលើពូកទៅហើយគាត់ហ្នឹងយកដៃរបស់គាត់ទៅចាប់រូតខោរបស់ប្អូនថ្លៃរបស់គាត់ហ្នឹងហើយក៏ទៅចាប់ប្អូនពៅរបស់បងរ៉ាហ្នឹងហើយប្អូនពៅបងរ៉ាពេលហ្នឹងមិនទាន់ជាមានខឹងអីអារម្មណ៍ខឹងអីណាហើយតើតែចែធារីកាន់លេងយូរទៅបានមានអារម្មណ៍ខឹងហើយមកឡើងក្រហមអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងហើយចែធារីថាអឺឲ្យដោះខោអាវដោះអីចេញអស់អញ្ចឹងទៅហើយបន្ទាប់ពីអញ្ចឹងទៅក៏ឲ្យក៏គាត់ហ្នឹងឲ្យបងរ៉ាហ្នឹងងើបចេញពីហ្នឹងហើយគាត់ទៅដេកនៅលើពូកម្ដងហើយគាត់ហ្នឹងក៏បានទៅផ្លាស់សម្លៀកបំពាក់សិនហើយចំពងសរងមកនៅពេលដែលគាត់ឡើងទៅលើពូកទៅក៏ឲ្យបងរ៉ាហ្នឹងហូបងាវរបស់គាត់ទៅហើយបងរ៉ានេះគ្មានដឹងអីទេអ្នកមួយគាត់មិនចេះហើយបើអញ្ចឹងគាត់ឆ្ងល់គាត់សួរចេះអឺមិនបានធ្វើអញ្ចឹងណាហើយចែតារីថាកេងបងឯងអត់ចេះអញ្ចឹងចែបរៀនទៅហើយហើយដល់ពេលអញ្ចឹងទៅបងរ៉ានេះគាត់ចេះធ្វើតាមចែតារីទៅបន្ទាប់មកក៏បានគាត់ហូបក្រុមហូបអីហើយអញ្ចឹងទៅហើយបងអូនពៅបងរ៉ានោះខឹងឡើងមុខក្រហមដល់ពេលអញ្ចឹងទៅក៏ហូបក្រុមនឹងជាមួយនឹងបងរ៉ាដែរទៅហើយបន្ទាប់ពីរួចរាល់ហើយអញ្ចឹងទៅពួកគាត់ក៏បានចែកផ្លូវគ្នាហើយទទួលពងម្ដាយរបស់គាត់ក៏មកវិញអញ្ចឹងណារហូតអញ្ចឹងទៅបន្ទាប់មកថ្ងៃក្រោយទៀតចែតារីហ្នឹងបានធ្វើអញ្ចឹងម្ដងទៀតដោយសារតែហៅបងរ៉ាហ្នឹងទៅឲ្យដាក់តឹងដៅគាត់ទៀតអញ្ចឹងណាហើយយល់ថាបរៀនបងរ៉ាអញ្ចឹងទៅហើយបងរ៉ាអើធ្វើម៉េចទេបើបងអញ្ចឹងហើយក៏បដោយតាមនឹងអញ្ចឹងទៅមានតែបានគិតវែងឆ្ងាយទៅដល់បងរុនណាគិតតែពីក្តីសុខរបស់គាត់ដែរហ្នឹងហើយប្រកបតែងតែបន្តធ្វើបែបហ្នឹងរហូតទៅរហូតតតែបងរ៉ាចេះអស់អញ្ចឹងណាចែតារីសួរបងរ៉ាចេះអស់នៅអញ្ចឹងហើយរហូតតតែបងរុនគាត់ត្រឡប់មកពីភ្នំពេញវិញទៅពួកគាត់ហ្នឹងក៏លែងបានប្រព្រឹត្តអីបែបហ្នឹងទៀតដែរអញ្ចឹងណាហើយបងរ៉ានោះក៏ចេះល្មមដែរអញ្ចឹងណាបរិសាចែតារីបរៀនឡើងឆ្អិនហើយមេរៀនហើយប្រកបក៏លែងបានធ្វើរឿងចឹងចឹងទៅពុរិសាតែបងរុនគាត់បានមកពីធ្វើការវិញហើយគឺគាត់ផ្អាកការងារមួយរយៈចឹងទៅ ហើយសាច់រឿងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងខន្តីអភ័យទោសរាល់ពាក្យពេចន៍ទាំងឡាយណាដែលពិបាកស្ដាប់រៀងឆ្កងអញ្ចឹងណាអញ្ចឹងសូមបងប្អូនខន្តីអភ័យទោសហើយជួបគ្នានៅសាច់រឿងក្រោយៗទៀតសូមអរគុណបងប្អូនទាំងអស់គ្នាហើយកុំភ្លេចជួយ Subscribe Channel admin ម្នាក់មួយផងសូមអរគុណសូមជម្រាបលាទាំងអស់គ្នាបងប្អូន។